ះសូមនាំមកជូននៅសម្លមកជួយត្រកួនពងត្រីចាអូខេហើយចំពោះគ្រឿងផ្សំខ្ញុំមានត្រីប្រាចាត្រីប្រាកោប៉ុន្តែយើងដាក់ឲ្យរលាយសិនទៅហើយនេះគឺពងត្រីស្រស់គឺថាខ្ញុំទិញមកពី fish factory ពេលទៅផ្សារត្រីហ្នឹងឃើញស្រស់មែនទែនវាចេញពី king whiting ខ្ញុំសួរណាចាហើយនេះគឺប្រហុកចាខ្ញុំដាក់ប្រហែលជា1ស្លាបព្រាបាយបងប្អូនចាដាក់តិចដាក់ច្រើនតាមចូលចិត្តទៅហើយត្រកួនខ្ញុំនេះទិញមកពីផ្សារខ្មែរហ្នឹងគឺថាមួយបាច់ចាបាច់ធំដែរប្រហែលជាមួយខំពីរខំអីហ្នឹងបងប្អូនអត់បានថ្លឹងផងខ្ញុំគ្រាន់សម្អាតវាហើយខ្ញុំក្តិចវាណាអត់មានដំអីទេចាហើយបន្ទាប់មកទៀតនេះគឺម្ជូរសណ្ដាន់ចាពីស្រុកខ្មែរមកហើយចំណែកឯគ្រឿងបន្ទាប់បន្សំនេះគឺមានខ្ទឹមសនិងម្ទេសមួយហាន់តូចតូចហើយនិងម្អមចាចំពោះវិធីធ្វើគឺมันមានអីលំបាកទេបងប្អូនគ្រាន់តែដាំទឹកល្មមនិងគ្រឿងក្រៅយើងទៅណាទឹកខ្ញុំនេះប្រហែលជា1លីត្រកន្លះដែរព្រោះអីសើបបាន4សើបដែរបាន4ចានណាចាពេលទឹកពុះហ្នឹងយើងដាក់ប្រហុកចូលទៅបងប្អូនជ្រុំប្រហុកដូចធម្មតាអញ្ចឹងមកចារហូតដល់វាសល់តែឆ្អឹងអញ្ចឹងណាចាចាឃើញហើយបងប្អូននោះពពុះវាពពុះខ្លាញ់ពពុះខាអីហ្នឹងណាខ្ញុំត្រូវដួសវាឲ្យស្អាតអញ្ចឹងណាចាខ្ញុំបន្ថយភ្លើងតិចទៅរួចហើយទៅខ្ញុំដួសសម្អាតវាចឹងហើយខ្ញុំគៀខ្ញុំព្យាយាមគៀកន្លែងជាប់ឆ្នាំងហ្នឹងឲ្យស្អាតដែរអញ្ចឹងណាចាចាហើយបន្ទាប់ពីខ្ញុំចាប់ផ្ដើមសម្អាតស្អាតឆ្នាំងហើយហ្នឹងខ្ញុំដំឡើងភ្លើងឲ្យបានពុះខ្ជុលដើម្បីបានបងត្រីកុំឲ្យវាឆ្អាបចាហើយពេលដែលបងត្រីរួចរាល់ហើយហ្នឹងត្រីចាប់ផ្ដើមពុះហ្នឹងខ្ញុំបន្តដួសសម្អាតនៅលើមុខលើខ្លាញ់អីដែរដែតឡើងអីហ្នឹងណាចាសម្អាតវាឲ្យស្អាតទៅដើម្បីបានទឹកសុបថ្លាចាហើយបើខ្ញុំចាប់ផ្ដើមបងពងត្រីចាពងត្រីរបស់ខ្ញុំហ្នឹងគឺថាប្រហែលជា2-3ខាំដែរចាស្រស់មែនតែនខ្ញុំទៅផ្សារត្រីហ្នឹងណាចា fish factory ហ្នឹងគេវះភ្លាមណាចាវះភ្លាមភ្លាមហើយបន្តមកទៀតនេះទើបខ្ញុំបងមជូរសណ្ដាន់ចាបងជាមួយត្រីនឹងអញ្ចឹងទៅដើម្បីឲ្យវាចេញជាតិជូរចាបើសិនជាក្របងពេកខ្លាចទ្រាំតានេះទៅវាជូរជ្រិញចាពេលដែលត្រីខ្ញុំឆ្អិនហើយល្អនឹងខ្ញុំដួសវាទុកចាដើម្បីកុំឲ្យវាបែកសាច់ត្រីចាហើយខ្ញុំបន្តរំងាស់ឲ្យចេញជាតិទៀតអញ្ចឹងពងត្រីមិនអីទេព្រោះអីវាអត់បែកអីទេចារហូតដល់ខ្ញុំមើលទៅឃើញថាពងត្រីខ្ញុំនឹងឆ្អិនសព្វល្អហើយនឹងខ្ញុំចាប់ផ្ដើមភ្លក់ទឹកសម្លខ្ញុំមើលថាតើខ្ញុំត្រូវការខ្វះខាតអីអញ្ចឹងចាហើយពេលហ្នឹងបងប្អូនចង់បងអីបងទៅចាខ្ញុំបងតែសុបមន់បន្តិចហើយបានខ្ញុំដាក់ត្រកួនចូលចាគឺថាដូចថាស្ទើអីបងប្អូនស្ទើបជែងស្ទើស្គរស្ទើអីយើងបងតាមនឹងអញ្ចឹងណាហើយបានខ្ញុំបន្ថែមត្រីចាខ្ញុំដាក់ត្រីព្រោះដល់វគ្គបញ្ចប់ហើយយើងកម្ដៅត្រីនឹងម្សាទៀតតាមពិតត្រីនឹងនៅក្ដៅទេចារួចរាល់ហើយបងប្អូនអត់មានអីទេបន្ថែមតែខ្ទឹមសដំនិងម្ទេសបន្តិចដើម្បីឲ្យវាមានសម្រស់ហើយហិលហិលតិចតិចហើយរោយម្អមទៅជាការស្រេចហើយចាចាហើយរសជាតិវិញគឺថាដូចស្រុកខ្មែរបងប្អូនពងត្រីឆ្ងាញ់មែនទែនដូចពងត្រីរស់អញ្ចឹងចាវីដេអូរបស់ខ្ញុំដល់ទីបញ្ចប់ខ្ញុំក៏សូមអរគុណចំពោះពុកម៉ែទាំងអស់ដែលតាមដានវីដេអូរបស់ខ្ញុំបើសិនជាពុកម៉ែបងប្អូនចូលចិត្តសូមជួយ Like ជួយ Share និងជួយ Subscribe វីដេអូខ្ញុំផងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយបាយបាយ